សួស្តីបងប្អូនថ្ងៃនេះយើងមកឆាពោតជាមួយហាច់ប៊ីគេថាពោតលីងណាពោតលីងក៏បានពោតឆាក៏បានទីមួយយើងមានពោតដែលយើងប្រឡេះយកទៅគ្រាប់នេះចំនួន1ចានហើយប្រេងឆាបាទយើងយកប្រភេទនេះបាទហើយយើងមានទឹកត្រីហើយយើងមានស្ករនិងម្សៅខ្នុរហើយនេះហៃប៊ីខ្ទឹមក្រហមហើយនិងគល់ខ្ទឹមយើងចិញ្ច្រាំឲ្យម៉ត់ហើយរួចស្រេចហើយនេះឥឡូវនេះយើងបន្តិចទៀតយើងប្រាប់របៀបឆាពោតរបស់យើងឥឡូវយើងដាំទឹកពុះហើយយើងដាក់ពោតដែលយើងប្រឡាច់ហើយនេះយើងដាក់ចូលទៅដើម្បីស្ងោរឲ្យវាឆ្អិនសិនជំយើងយកមកឆាយើងទុកស្ងោរឲ្យឆ្អិនអត់ឆ្អិនឆាទៅអត់ការទេយើងឃើញថាវាពុះហើយជិតឆ្អិនហើយហើយយើងគ្របទុកបន្តិចទៀតទៅយើងឃើញថាពោតយើងឆ្អិនហើយយើងលើកវាទៅចាក់ស្រង់វាចេញមកអានរួចរាល់ហើយយើងទុកបន្លែសិនហើយវាស្រស់ទឹកហើយយើងយកទៅឆាឥឡូវយើងដាក់ខ្ទិះឲ្យក្តៅហើយយើងដាក់ប្រេងឆានេះចូលប្រេងឆាយើងដាក់បន្តិចសិនបានហើយខ្ទឹមក្រហមនេះចូលអពងវាមួយឆ្នតមកយើងដាក់គល់ខ្ទឹមដែលយើងហាន់នេះម៉ត់នេះដាក់ចូលទៅណៃគ្រឿងដែលយើងត្រូវដាក់មានស្ករសហើយនិងខ្នុរនេះយើងដាក់ចូលទាំងអស់ទៅព្រោះយើងស្មានមើលថាវាប៉ុន្មានវាល្មមហើយយើងដាក់ចូលទាំងអស់ហើយយើងដាក់ទឹកត្រីចូលហើយយើងដាក់បឺនចូលហើយយើងចូលចិត្តប៉ុណ្ណាយើងដាក់ប៉ុណ្ណឹងទៅហើយនេះយើងដាក់បង្គាក្រៀមនេះហើយប៊ីនេះចូលThank you.
ឥឡូវនេះគ្រឿងរបស់យើងនេះបានឆាឈ្ងុយហើយយើងដាក់ពោតដែលយើងស្ងោរនេះចូលទាំងអស់ទៅហើយយើងច្បល់វាដើម្បីឲ្យវាចូលទៀតវិធីឆាពោតឬក៏ពោតវិញយើងមានតែប៉ុណ្្នឹងឯងយើងដាក់ដើម្បីយើងកូរសម្រាប់ដើម្បីវាចូលជាតិហើយនឹងវាក្រៀមបានល្អនេះឡើងឈ្ងុយកាលណាឃើញឡើងឈ្ងុយកាន់ហើយជាតិទឹករបស់ពោតនេះវាចេញមកវាខាស់ទៅវិញណាហើយវាបាតវាចេញប្រេងបែបនេះមានន័យថាឆ្អិនហើយវាក្រៀមហើយហើយយើងដួសដាក់ចានមួយខ្លាំងណាបងប្អូនជាមួយនឹងបង្គាហើយនឹងគ្រឿងដែលយើងឆានេះមានស្ទឹមឈ្ងុយគ្រប់ឥឡូវកូនខ្ញុំមកភ្លក់ស្នាដៃរបស់ខ្ញុំនេះពោតលីងឬក៏ពោតឆាពោតលីងជាមួយបង្គាក្រៀមឬក៏ហៃប៊ីនេះពិតជាឆ្ងាញ់អរគុណច្រើននៅតាមដានវីដេអូរបស់ខ្ញុំអរគុណជម្រាបលា